សួស្តីបងប្អូនឥឡូវនៅវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីការធ្វើនៅ logo ជាលក្ខណៈ 3D text ទីដំបូងគឺខ្ញុំបង្កើតនៅ file new បន្ទាប់មកខ្ញុំកំណត់ខ្ញុំដាក់5និង5ប៉ុន្តែ resolution ខ្ញុំដាក់ទៅដល់500ព្រោះខ្ញុំជួយ OK បន្ទាប់មកខ្ញុំយក tool text ហើយខ្ញុំវាយអត្ថបទចូល PS បន្ទាប់មកខ្ញុំធ្វើការផ្លាស់ប្ដូរនៅ background ដោយខ្ញុំ click នៅលើ gradient tool ហើយខ្ញុំយកមកជាលក្ខណៈ radius ដោយ color gradient របស់ខ្ញុំកំណត់ជាពណ៌បែបប្រផេះនិងពណ៌សខ្ញុំ zoom បន្ថយបន្តិចរួចខ្ញុំ click ពីចំណុចកណ្ដាលហើយខ្ញុំទាញអូខេរួចរាល់បន្ទាប់មកខ្ញុំធ្វើឲ្យ tool text នេះទៅជាលក្ខណៈ 3D ដែលខ្ញុំចូលទៅក្នុង 3D ហើយយកពាក្យថា repose ហើយពាក្យថា text layer តមកខ្ញុំចុច OK បន្ទាប់ពីដំណើរការរួចវានឹងបង្ហាញនៅផ្ទាំងមួយដែលមានឈ្មោះថា disposer ជាលក្ខណៈ 3D ឲ្យយើងអញ្ចឹងវាមានការកំណត់ជាច្រើននិងមាន mode 3D ជាច្រើនឬក៏ drop down មួយនេះបងប្អូនអាចរើសនៅ mode 3D បានទីថាខ្ញុំដាក់ small នៅពេលដែលខ្ញុំ click នៅលើ mode នេះ 3D របស់ខ្ញុំគឺនឹងត្រូវផ្លាស់ប្ដូរទៅជា mode ដែលខ្ញុំបាន select នេះហើយទីថាខ្ញុំដាក់ large បន្តិចបន្ទាប់មកខ្ញុំ click នៅលើ mode មួយនេះរួចខ្ញុំចុច OK បន្ទាប់មកខ្ញុំនឹងទទួលបាននៅ 3D text បែបជាលក្ខណៈ 3D layer បន្ទាប់គឺខ្ញុំត្រូវការផ្លាស់ប្ដូរនៅ color mode នៅខាងមុខនេះដែលខ្ញុំ click នៅលើ PS បន្ទាប់មកខ្ញុំ right click យកវាថា blending option ឬខ្ញុំ click នៅលើ gradient overlay បន្ទាប់មកខ្ញុំផ្លាស់ប្ដូរនៅ mode color ដែលខ្ញុំដាក់ color នេះរៀងខៀវងងឹតបន្តិចនឹង color បែបនេះគឺពណ៌ខៀវរួចខ្ញុំចុច OK បន្តមកខ្ញុំ OK ម្ដងទៀតបន្តែវាមានលក្ខណៈពីខៀវងងឹតមកកាន់ពណ៌ខៀវខ្ញុំចង់ត្រឡប់វាវិញអញ្ចឹងខ្ញុំ click នៅលើ blending option រួចខ្ញុំយកវាថា inverse ហើយខ្ញុំចុច OK បន្តមកខ្ញុំ save ខ្ញុំចុច control s នៅលើ keyboard អូខេបន្តមកខ្ញុំទៅមើលនៅក្នុង layer របស់ខ្ញុំអញ្ចឹងវានឹងបានផ្លាស់ប្ដូរផ្នែកខាងមុខនេះបន្តមកខ្ញុំធ្វើការផ្លាស់ប្ដូរនៅផ្នែកខាងក្រោយម្ដងដោយខ្ញុំ double click នៅលើ extension material បន្តមកវានឹងបង្ហាញនៅផ្ទាំងទទេមួយបន្តមកខ្ញុំធ្វើការផ្លាស់ប្ដូរនៅពណ៌ខ្ញុំ click OK បន្ទាប់មកខ្ញុំទាញពីលើចុះមកក្រោមរួចខ្ញុំចុច control s ដើម្បី save បន្ទាប់មកខ្ញុំមកមើលនៅផ្ទាំងខាងក្រោយអូខេអញ្ចឹងវានឹងបានផ្លាស់ប្ដូរនៅពណ៌ខ្ញុំបិទនៅ layer style បន្ទាប់មកខ្ញុំ right click ខ្ញុំយកពាក្យថា blending option រួចខ្ញុំកំណត់នៅ drop shadow រួចខ្ញុំកំណត់នៅ distance size opacity បន្ថយបន្តិចហើយខ្ញុំកំណត់ spreadsheet អូខេរួចរាល់អញ្ចឹងការធ្វើនៅ 3D text ខ្ញុំសូមបញ្ចប់តែប៉ុណ្្នេះអរគុណច្រើន